ទៅលក់ទេអត់ទៅលក់ទេហ៎ដេកចាស់នេះដែរគួរការងាររួចរាល់ហើយនៅតែទេវតាទេឲ្យចេញឬក៏ឲ្យចូលអ្ហាតើទេអត់ភ្លៀងការងាររួចហើយនៅទេវតាតាមខាតភ្លៀងអត់ទេពេញងឹតភ្លៀងហ្មងI'm sorry.
Thank you.